大事儿，是呀，陈长老要救太阳办呢，重要事儿，那肯定有大事儿，十方财产。宋文俊准备办事。អបអនវងសុំអាយយករឿងស្ដេចតៅរំលឹងនឹងកំបិតប្រហាននេះប្រាប់បងប្អូនយើងទាំងអស់ទៅបាទបងប្អូនទាំងអស់គ្នាតាំងពីដើមមកលំពិបាកស៊ឺនៅភូមិឋានឈុករហូតមិនឈឺឆ្អើររឿងពិភពគុណទីតែជួបប្រទះនឹងរឿងធំបែបនេះត្រូវតែចេញមុខដោះស្រាយដល់ផ្ទាល់ទេវតាជួយដល់បាក់យើងចាស់ទុំថង8ឈិនយូលៀងបានទទួលដំណឹងដ៏សំខាន់មួយចាស់ទុំឈិនសូមលោកនិយាយពីដំណើររឿងទាំងអស់នេះប្រាប់ដល់បងប្អូនយើងឲ្យបានក្បោះក្បាយទៅបាទគឺចេះប្រមាណខែមុននេះខ្ញុំទទួលបានដំណឹងមួយនោះគឺឲ្យខ្ញុំដឹងអំពីដំណឹងស្ដេចតៅរូមៀសសៀសិងគាត់ឡើងកោះពោះខាងលិចអ្នកគុណនិយមដើម្បីរកស្ដេចតៅរូមៀសប្រើវិធីគ្រប់បែបយ៉ាងក្នុងរយៈរាប់សិបឆ្នាំនេះយើងមិនដឹងពីដំណឹងគាត់ទាល់តែសោះហើយតើលោកដឹងដល់របៀបម៉េចដែរខ្ញុំពិតជាឆ្ងល់ខ្លាំងណាស់ណាត្រូវអរគុណលោកមេប៉ាក់ហុងជួយថែរក្សានេះគឺជាការគាំទ្រជូនមួយនៅលើកោះពោះទេពមានយាយផ្កាមាសម្នាក់រស់នៅមិនដឹងថាហេតុអីបានជាគាត់ទទួលបានដំណឹងពីស្ដេចតៅរូមីសៀសិងទេយាយកចាស់នោះបានរស់នៅលើកោះនោះរហូតគាត់ពូកែខាងដំណើរផ្លូវទឹកក្រោយមកឲ្យគាត់រកឃើញកោះពោះខាងជើងដែលសៀសិងរស់នៅហើយក៏ទទួលសៀសិងមកកោះពោះទេពអូការពិតគឺអញ្ចឹងទេខ្ញុំទទួលបានដំណឹងនេះហើយក៏ទៅជួបព្រឹទ្ធាចារ្យថង8ជីនិងចឹង2នាក់ដឹកនាំកូនចៅថង7 5នាក់របស់បាក់យើងទៅកោះពោះទេពដើម្បីចាប់សៀសិងទាំងរស់យកកំបិតទឹបប្រហាននេះយកមកជូនមេបាក់របស់យើងតែស្មានមកដល់ថាមនុស្សម៉េងក៏ទៅកោះពោះទេពដើម្បីដណ្ដើមយកកំបិតនោះដែរហើយក៏ប្រយុទ្ធជាមួយនឹងបាក់យើងអ្វីត្បិតតែបងប្អូនយើងបដូរជីវិតប្រយុទ្ធតែតិចមិនឈ្នះច្រើនដូច្នេះលោកព្រឹទ្ធាចារ្យជីហើយនឹងបងប្អូនថង7 4នាក់ក៏បានពាក់លីជីវិតឆិនយើងលៀងខ្ញុំមិនកប់បីចំពោះពួកគាត់ក៏មិនកប់បីចំពោះបងប្អូនទាំងអស់គ្នាដែរឆិនយើងលៀងពិតជាថោកទាបនេះការពិតគឺក្បត់អំមិតការពីជីវិតខ្លាយទៅជាជួយមនុស្សទៅវិញគ្រាន់តែវាធ្វើបានល្អឥតខ្ចោះពិតជាកំពុងមនុស្សអក្រក់ល្បិចកោរបស់មនុស្សអក្រក់ពេលពួកខ្ញុំចាញ់បោកវាខ្ញុំក៏ចាញ់ដែរគ្រាន់តែវាមិនអាចបោកស្ដេចនេះអស់ស្វ័យនេះលៀងចាប់បានទេនេះនឹងចាញ់ឆ្លាក់លើទីខ្ញុំមិនហ៊ានទទួលប៉ុន្តែមានទីលោកមេប៉ារឿងសងសឹកនោះតើយើងគិតយ៉ាងម៉េចសុំលោកមេប៉ចាញ់មជាមិនចោះសុំលោកមេប៉ចាញ់មជាសុំលោកមេប៉ចាញ់មជាសុំលោកមេប៉ចាញ់មជារឿងនេះរឿងនេះគឺរឿងធំរបស់ប៉យើងត្រូវតែពិភាក្សាគ្នាឡើងវិញអញ្ចេះចុះលោកហៅមនុស្សប៉ក្រំថង7ចេញក្រៅសិនទៅចាំពួកយើងពិភាក្សាគ្នាហ៎បាត់បញ្ជាលោកមេប៉កូនចៅក្រំថង7ចេញក្រៅទៅរងចាំនៅខាងក្រៅវិហារទាំងអស់គ្នាចាំនាំគ្នាទាំងអស់គ្នាស
សូមរាយការណ៍លោកមេប៉ាក់ខ្ញុំយល់ថាបើប៉ាក់យើងចង់សងសឹកគឺត្រូវពឹងទៅលើមនុស្សម្នាក់ម្នាក់នេះគឺមិនធម្មតាទេបាទអូអ្នកណាសូមចេញអ្នកខ្លាហានសងសូមគ្រប់លោកមេប៉ាក់សិតបងសូមមិនក៏គាត់នេះជាមួយប៉ាក់ស្មុំជិះសូមរាយការណ៍លោកមេប៉ាក់គាត់គឺសុងឈិងស៊ូកូនប្រុសរបស់សុងជៀនឈឿប៉ាអ៊ូតាំងគឺជាជំរើសមេប៉ាប៉ាអ៊ូតាំងចំនួនទី3អូលោកមេប៉ាលោកបងសុងធ្លាប់និយាយប្រាប់ខ្ញុំថាគាត់គោរពប៉ាយើងណាស់បើសិនជាលោកមេប៉ាអនុញ្ញាតឲ្យគាត់ចូលជាមួយនឹងប៉ាយើងនោះតាមឋានៈសមាជិករបស់យើងថ្ងៃក្រោយគឺប្រកាសជាអាចសាងគុណសម្បត្តិធំជូនប៉ាយើងបានជាមិនខានទេធ្វើចាំមិនសមទេដឹងអញ្ចឹងល្អណាស់គាត់ជួបប៉ាខ្ញុំឲ្យខណ្ឌអំណែងសិស្សថងទី6បណ្ដោះអាសន្ននៅក្រោមការគ្រប់គ្រងរបស់ព្រឹទ្ធាចារ្យថងទី8ត្រូវតែគ្រប់ពិន័យប៉ាបញ្ចេញកម្លាំងជូនប៉ាមានគុណសម្បត្តិជូនរង្វាន់មានកំហុសត្រូវតែពិន័យសុំជឿសូសុំគ្រប់លោកមេប៉ាសិអែលបងសុំណាក្រោកឡើងសិនមកហើយព្រឹទ្ធាចារ្យទាំងអស់គ្នាទៅសុំគ្រប់អស់លោកទាំងអស់បងអូនសុំបើឯងចូលប៉ាយើងហើយដាច់ខាតត្រូវតែគ្រប់វិន័យប៉ាយើងថ្ងៃក្រោយទោះជាឯងឡើងធ្វើជាមេប៉ាអ៊ូតាំងក៏ត្រូវស្ដាប់តាមបញ្ជាពួកយើងដែរតើរឿងនេះឯងដឹងទេខ្ញុំដឹងឥឡូវនិយាយពីសាច់ការវិញក្រោយពេលដូនជីមាសជ័យមេប៉ាអឺម៉ៃស្លាប់មេប៉ាថ្មីគឺជានារីក្មេងស្អាតម្នាក់ឈ្មោះចៅជីយុកនារីចៅនេះហើយនឹងអាប្អូនសុងរបស់យើងគឺមានកិច្ចភ្ជាប់ពាក្យនឹងគ្នាតាំងតែពីយូរណាស់មកហើយតែគួរស្ដាយណាស់ស្រាប់តែមានចាំងវូជីមកកាត់មុខត្រូវវាដណ្ដើមស្នេហាចាប់នាងទៅសមុទ្រលបងសុងខឹងខ្លាំងពេកក៏សុំឲ្យខ្ញុំជួយខ្ញុំក៏ធ្លាប់ទេះទ្រង់ធានានឹងលបងសុងថាត្រូវជួយដណ្ដើមយកមេប៉ាក់ចៅឲ្យលបងសុងវិញអ្នកក្លាហានឆ្លងមិនផុតពីដំណាក់ស្រីស្អាតម្នាក់គឺមេប៉ាក់អ៊ឺមីម្នាក់គឺមេប៉ាក់អ៊ូតាំងឋានៈស្មើគ្នាសិទ្ធិតែមានសមត្ថភាពពិតជាសមគ្នាមែនសិទ្ធិបងសុងដើម្បីឈ្មោះក្នុងពិភពគុណយូគឺជាអ្នកមានសមត្ថភាពវិក្មេញនៅប៉ាអ៊ូតាំងប៉ាស្មូនរបស់យើងកំចាត់កំចាត់ប៉ាបិសាចកំចាត់អានអត់ចាំងវូជីឲ្យអាប្អូនសុងនិងទុកកង្វល់របស់ប្អូនអាចដោះស្រាយបានហើយសូមរាយការណ៍លោកមេប៉ាខ្ញុំបានដឹងម្ដងតាទូក៏បានចាប់មនុស្សសំខាន់ម្នាក់របស់ប៉ាបិសាចបានដូច្នេះសូមលោកមេប៉ាដោះស្រាយចុះបាននឹងណាឈប់នំគីមកចាប់យកមេបិសាចមកតែលេងដាក់លេងយកវាមកលេងតែលុតចង្គង់ទីលេងជាភ្លាមលេងយឹកហេអាយមិនចង់រស់ទេមិនខ្លាចយកសម្លាប់អាយចោលទេធ្លាក់ក្នុងដៃពួកអាយទៅហើយយើងមិនគិតថាចង់រស់ទៀតទេលោកមេប៉ាអាលអិតនេះនៅប៉បិសាចគឺជាអ្នកខ្លាំងលេខ1វាជាគុណវាមិនអន់ជាងស្ដាច់សិលទាំង4ទេអាប់អូឈិនតើម្នាក់នេះគឺជាអ្នកណាវាឈ្មោះហានលីងអឺគឺកូនប្រុសរបស់ហានសាន់ថុងថាម៉េចវាគឺកូនប្រុសរបស់ហានសាន់ថុងអីយ៉ាអាប់អូឈិនគុណសម្បត្តិនេះធំមែនសម្រាប់ការលោកវិបប្រមាណឆ្នាំនេះហានសាន់ថុងច្បាំងឆ្នេះកងតបយានរហូតជូយិនចាំងស៊ីតាឆាងអ៊ីឈុនលាក់នឹងលាក់ដៃជីមីតបរបស់គាត់ស
សុទ្ធតែជាមនុស្សខ្លាំងនៅក្នុងបកបិសាញយើងចាប់វាមកមិនខ្លាចហានសានធំមិនស្ដាប់មកជាលោកបិបាច់ទេពួកឯងកំណប់គ្នានេះសុខអសោះពុកយើងជាមនុស្សឆ្លាតជាងគេបំផុតក៏មិនស្ដាប់តាមសម្ដីមនុស្សថោកទាបដូចពួកឯងនេះទេពុកយើងស្ដាប់តាមតែជាលោកបិបាច់ចាំរយៈប៉ុណ្ណោះបាក់សមុំតូចមួយហ៊ានបច្ចេកជាមួយនឹងបាក់មេងយើងផងឯងមិនចេះប្រមាថកម្លាំងមែនអាមេស្មុំរបស់ឯងនេះមានសមត្ថភាពយកស្បែកជើងលោកបិបាក់ចាំងយើងផងថាម៉េចអាប្អូនហាណាឯងនិយាយសរសើរមេបិបាក់ចាំងរបស់ឯងអស់ចាយយ៉ាងនេះផងឯងណាពិតជាធ្វើឲ្យបាក់ស្មុំយើងវាយតម្លៃសាច់ជាថ្មីមែនពួកខ្ញុំសូមសរសើរទៅចុះសូមអាប្អូនហានជួយណែនាំលោកមេបិបាក់ចាំងខ្ញុំស្គាល់បានទេណាលោកមេបិបាក់ចាំងជាអ្នកធ្វើកិច្ចការធំសម្បិចតែបងប្អូនក្នុងបាក់យើងក៏មិនងាយបានជួបគាត់ដែរគាត់មិននឹងជួបមនុស្សសម្អុយដូចឯងទៅអាប្អូនហានឯងមិនដឹងថាចិត្តមនុស្សមើលមិនធ្លុះទេហ៎ថ្មីត្បិតតែចាំងវូជីនោះធ្វើជាមេបាក់មែនតែមនុស្សទាំងធំទាំងតូចនៅក្នុងបាក់មែនគឺមិនគោរពវាទេអ្នកខ្លាំងពូកែរបស់បាក់មែនបានរួមដៃគ្នាសម្លាប់វាចោលបាត់ទៅហើយក៏ប៉ុន្តែសុទ្ធតែអត់បានការទាំងអស់មនុស្សដែលធ្លាប់ជួបចាំងវូជីគឺសុទ្ធតែដឹងថាចាំងវូជីនោះវាមិនអាចរស់ដល់អាយុ24ឆ្នាំទេឯងនិយាយតែប៉ុណ្ណោះឯងនិយាយតែប៉ុណ្ណោះចាំងវូជីនៅទីនេះអ្នកណាហ៊ានដាក់បដាសាយើងផងចាងវូជីងប់តាំងពីយូរមកហើយឯងកុំមកចង់ខ្លែងបន្លំចាងវូជីកំពុងតែរត់ដោយសុកស្រួងទោះបីជាអ្នកទាំងអស់គ្នាស្លាប់អងក៏ចាងវូជីរត់នៅដល់80ឆ្នាំដែរតើឯងជាអ្នកណាយ៉ាងជាចាងវូជីមេប៉ាក់មីងពួកលោកចាប់កូនចាយយើងធ្វើអីបាក់ក្រាន់បាំងចូលមកចាប់ជាងតាំងពួកយើងឆាប់ឡើងទៅចាប់វាទៅបាក់លោកមេប៉ាក់ហើយលោកមេប៉ាក់ចាប់ឆាប់រត់ទៅគុំរវល់ខ្សែអីលោកមេប៉ាក់ចាប់រត់ទៅនាងចាងអ្នកដតីមិនស្គាល់នាងតែខ្ញុំស្គាល់នាងលោកមេប៉ាក់នាងជាកូនស្រីសម្ដេចយូយ៉ាងនាងមានកូនចៅខ្លាំងពូកែច្រើនណាស់ត្រូវតែប្រយ័ត្នឲ្យមែនទេលោកព្រឹទ្ធចាស់កាន់ដបងលោកឆាប់នាំបងប្អូនយើងមកយឹមកៅពិហាកាពីសត្រូវវាយចូលលោកជាទៅយើងសុំចិត្តមកជាអាចចង្រៃតកោចិត្តម្នាក់នោះដាក់បណ្ដាសាឲ្យអ្នកប្រជាអាយុខ្លែងតែបណ្ដាវាបន្តិចតាំងទទួលមកជាអ្នកនេះមកចាស់ដែលមានទីហាងជួអឹងស្មោះត្រង់គួសំរមជួបបាយជួយគេចេញមកទទួលមកជាអ្នកមកចាស់តែមុនចុះទីនេះប្រគល់ឲ្យពួកយើងរឿងជួយមនុស្សមើលតាមកលៈទេសៈI'm sorry.
ចូលទៅបានវាយលោកទេយើងក៏បានវាយអីដែរមិនមែនខ្ញុំទេអ្នកដែលលេងនេះគឺជាឯងគឺលោកគឺឯងអាចឆ្លៃបងប្អូនគ្នាឈប់ឆ្លោះគ្នាទៀតទៅអាប្អូនសុងមិនស្ងៀមទៅបានទេព្រឹទ្ធាចារ្យកាត់ត្បូងឈប់និយាយទៀតទៅបានហើយខ្ញុំយកដាក់ក្នុងរងចាក់សេះវិស័យនោះលោកយកដំងដៃគៀតដៃខ្ញុំចេញទើបសេះវិស័យនោះរត់រួចបានហើយឈប់ឆ្លោះគ្នាទៀតទៅឈប់ឆ្លោះទៀតទៅបានទេខ្ញុំយកទៅបានទេ
គឺគាត់ព្រោះទៅគាត់បន្ទុកខ្ញុំទៅមានសាក់ស្អីមិញនេះខ្ញុំបំរុងចាក់សម្រាប់ស្រីពិសាចនោះមានមនុស្សឃើញច្រើនណាស់គឺគាត់ជាអ្នកឃាត់ហើយគ្រប់យើងឯងនេះផងចាប់ជិះនៅឯស្គាល់ដូចហ្នឹងនាងកំចង់ពួនម្នាក់ឯងនោះបាទហើយពួនលោកកំឆ្លោះគ្នាអីបានទេគឺគាត់ជាអ្នកនិយាយជួយលោកនេះគឺគាត់ជាអ្នកលេងសេះពិសាចនោះបាទហើយគាត់គ្នាទៅបានទេលោកគឺជាអ្នកលេងសេះពិសាចនោះកំឆ្លោះគ្នាបានលោកជាអ្នកលេងសេះពិសាចនោះព្រះតេជាលោកជាអ្នកលេងសេះពិសាចនោះអាចខៃនេះហើយឯងមិនបាទហើយបាទហើយចាំមិញតាណាបាត់ហើយនេះមិនក៏ឯងជឿស្ដែងណាគឺគាត់ជាអ្នកលេងសេះពិសាចនោះតែខ្ញុំអត់ស្អីប៉ះលោកមិនប៉ះយ៉ាងម៉េចលោកជាអ្នកលេងស្រីពិសាចនេះមិននិយាយច្រើនទេនេះគឺលោកចង្ក្រៃមែនឯនេះខ្ញុំបានប្រាប់លោកឯងខ្ញុំមិនមែនមិនកលើស្រីពិសាចនេះទេលោកជុកចាក់ជំនាញទេខ្ញុំបានខ្ញុំជួយនេះគឺខុសតាគឺលោកជាអ្នកលេងនេះខ្ញុំអាចសឹកស្មានជំនាញនេះទៀតបាទឈប់ឆ្លោះគ្នាទៀតទៅទីរកមិនបាក់ណាពួកយើងឈប់បាយគ្នាទៀតទៅស្ដាប់ខ្ញុំនិយាយសិនពួកយើងចាញ់បោកស្រីពិសាចនោះហើយទៅដេញតាមចាប់ស្រីពិសាចនោះទៅបាទទៅយើងទៅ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 បងប្រុសទាំងពីរនាក់សុំពួកបងនួយហត់ម្ដងទៀតឆៃឆេកន្លែងនេះទាំងមុខទាំងក្រោយម្ដងទៀតទៅជិះវៀងចិញ្ចឹងមានតិចណាបានបានអមួយនេះចាំមិនអត់មានមនុស្សទេអោតែយើងអត់មានមនុស្សទេរកសពអស់ហើយល្អចាំស្ដាប់ផែនការរបស់ខ្ញុំបងកាន់ដបងសូមលបងផ្សំថ្នាំពុល5យ៉ាងប្រមាណចំណាច់បកគល់ទៅឲ្យប្អូនសុងយកឡើងទៅលើភ្នំអ៊ូតាំងដាក់ក្នុងអាហារលោកសចាំងចាំងហើយនឹងវងអ្នកខ្លាហានអ៊ូតាំងទាំងអស់ហើយពួកយើងនៅជើងភ្នំចាំជួយពេលបានសម្រេចហើយចាប់លោកសចាំងចាំងនិងវងអ្នកខ្លាហានអ៊ូតាំងមកជាមួយគ្នាដល់ពេលនោះខ្ញុំយកពួកគេមកគម្រាមមិនចាំបាច់ខ្លាឥតចាំងវូជាមិនស្ដាប់តាមអាជាយើងទេពិតជាល្បិចល្អមមែនល្បិចនេះល្អមែនថ្នាំបំពុល5ចាស់របស់ប៉ាយើងបើចង់ដាក់ថ្នាំបំពុលក្នុងអាហាររបស់ចៅអូជីប៉ាបីសាច់ការពៀតតឹងរឹងយ៉ាងនេះខ្លាចតែមិនបានសម្រេចអាប្អូនសុងគឺសិស្សប៉ាអ៊ូតាំងឲ្យវាទៅចាប់មនុស្សអ៊ូតាំងពាក្យចាស់ពោលថាចៅក្នុងពិបាកការពារប្រកបជាអាចចាប់បាត់ដោយញីគ្មានឯណាដឹងហេឲ្យខ្ញុំទៅអស់ពួកខ្ញុំមិនបានចេះដាច់ខាតអាប្អូនសុងឯទុកចិត្តចុះថ្នាំពុល5យ៉ាងនេះគឺជាថ្នាំទេបរបស់ប៉ាយើងគ្រាន់តែធ្វើឲ្យគេបាត់បង់ស្មារតីម្ដងអសន្នប៉ុណ្ណោះមិនប៉ះពាល់ដល់ជីវិតទេហើយម្យ៉ាងទៀតឪពុកឯងស្នេហាគុណធម៌ណាស់ពួកខ្ញុំមិនប៉ះពាល់ដល់គាត់មួយសរសៃសក់ទេខ្ញុំចុះជួលប៉ាស្មុំមិនទាន់បានការអនុញ្ញាតពីលោកគ្រូតានៅពួកខ្ញុំផងថ្ងៃក្រោយឪពុកគាត់ដឹងប្រកាសចាត់អភិន័យខ្ញុំខ្ញុំខ្ញុំនឹងគួរអសន្នយ៉ាងម៉េចទេប៉ុន្តែប៉ាស្មុំស្នេហាគុណធម៌មិនខុសពីគោលការណ៍ប៉ាអ៊ូតាំងនេះមិនមែនជាកំហុសអីទេតែបើខ្ញុំទៅធ្វើអំពើអកតញ្ញូបែបនេះខ្ញុំមិនយល់ព្រមដាច់ខាតអបអនសងអញ្ចឹងអាចគិតញយល់ទេអ្នកធ្វើកិច្ចការធំមិនប្រកាន់នឹងរឿងតូចរឿងយល់ច្បាប់មិនយល់ញៀនមានច្រើនណាស់ហើយម្យ៉ាងទៀតមនុស្សដែលយើងចង់ចាត់ការគឺប៉ាក់បិសាចមិនមែនប៉ាក់អ៊ូតាំងទេនៅពេលប៉ាក់ធំទាំង6ទៅពត់វាយកំពូលភ្នំគង់មិញប៉ាក់អ៊ូតាំងក៏មិនចាញ់កម្លាំងធំដែរអន្តាតើមែនទេបើខ្ញុំធ្វើអំពើនេះចិត្តខ្ញុំប្រកាសជាមិនស្គាល់អ្នកគុណនិយមប្រកាសជាជេរខ្ញុំតើមានមុខមាត់អីឈោក្នុងពិភពគុណទៀតចឹងបានជាមិញខ្ញុំឲ្យកូនចៅក្រុមថង8ចេញទៅក្រៅអស់ហ្នឹងណាហើយឲ្យបងធំទាំងពីរនាក់នេះរកក្នុងនេះឲ្យសពគឺខ្លាចរឿងនេះបែកការអញ្ចឹងចុះណាបងអូនសុង
ឯងដាក់ថ្នាំហើយខ្លួនឯងក៏ធ្វើស្លប់ដែរទៅដល់ពេលបានសម្រាញ់ពួកខ្ញុំនឹងចាប់លោកគ្រូតាឪពុកឯងហើយនឹងពួកគ្រូពូទាំងនោះចងជាប់គ្នាដល់ពេលអញ្ចឹងគ្មាននរណាគេសង្ស័យទៅលើឯងនោះទេបើកិច្ចការនេះបានសម្រាញ់ណាពួកខ្ញុំមានតែសរសើរឯងថាជាកំពូលអ្នកក្លាហានដែលអាចធ្វើកិច្ចការធំបានគ្មាននរណាម្នាក់គេហ៊ានសាច់ចំអល់ឯងនោះទេជឿខ្ញុំទៅហ៎នេះជាបញ្ជាលោកមេប៉ាក់នៅលបងឈិនខ្ញុំមិនគួរបដិសេធទេម្យ៉ាងទៀតខ្ញុំទៅទទួលប៉ាក់គួរតែឆ្លៀតឱកាសសង្គមសម្បត្តិទោះជាឲ្យខ្ញុំទៅស្លាប់ក៏ខ្ញុំមិនរីករាយដែរប៉ុន្តែបើឲ្យខ្ញុំទៅធ្វើអំពើអកតញ្ញូបែបនេះខ្ញុំមិនអាចធ្វើដាច់ខាតទុយបំពេញធំហ៎ទង្វើបែបនេះជាទង្វើដែលអ្នកគុណនិយមគេមើងងាយជាងគេទាំងអស់ឯងមិនបាច់រំលឹកខ្ញុំក៏ខ្ញុំយល់ដែរបើនិយាយដល់ថ្នាក់នឹងទៅហើយខ្ញុំមានរឿងមួយចង់សួរឯងបន្តិចតើអ្នកក្លាហានទី7ម៉ាក់សិនគូប៉ាអ៊ូតាំងឯងហៅថាម៉េចដែរតើឋានៈឯងខ្ពស់ឬក៏ឋានៈរបស់គាត់ខ្ពស់ជាងឯងនិយាយមកបើមិននិយាយប្រយ័ត្នខ្ញុំបកអាក្រាតរឿងរបស់ឯងបាទបើនេះជាបញ្ជាអ្នកទាំងអស់គ្នាខ្ញុំស្ដាប់តាមចិត្តតែអ្នកទាំងអស់គ្នាត្រូវសន្យាថាមិនអាចប៉ះពាល់ឪពុកខ្ញុំមិនឲ្យប្រមាថគាត់ទេបើប៉ុណ្ណោះទេខ្ញុំសុខចិត្តខូចគេឈ្មោះមិនធ្វើអំពើអកតញ្ញូបែបនេះចំពោះពុកខ្ញុំទេរឿងនេះប្រកាសជាយល់ព្រមអាប្អូនសុងណាបើឯងនឹងខ្ញុំទុកជាបងប្អូនទៅហើយអញ្ចឹងអ្នកក្លាហានសុងគឺជាចាស់ទុំរបស់ពួកខ្ញុំឯងទុកចិត្តចុះពេលនោះពួកខ្ញុំប្រកាសជាគោរពគាត់ដូចជាអ៊ំប្រុសអញ្ចឹងអូនឈិននិងអ៊ំសុងទៅព្រមឆាងតៃជាមួយចាស់ទុំកាន់ដំបងពួកយើងទៅភៀសខាងទឹកមុនមួយខែក្រោយជុំគ្នានៅមាត់ទន្លេចាស់ថ្ងៃនេះគឺថ្ងៃ8ខែ12យើងជប់ជុំគ្នានៅថ្ងៃ8ខែមួយឆ្នាំក្រោយនៅហាងនេះអត់ត្រឹកចុះក្នុងដៃពួកយើងមានប្រយោជន៍ធំណាស់ខ្ញុំនឹងងារបាច់តឹងតែងជាវាបបិសាច់មកជួយយើងចែកផ្លូវគ្នាធ្វើដំណើរដើម្បីបំផុតផ្លេចពួកគេល្អល្អអញ្ចឹងបងប្អូនទាំងអស់គ្នាចែកផ្លូវគ្នាធ្វើការទៅហ៎តោះល្អទាំងជិះនេះលោកចង់ទៅណានឹងនេះនឹងមានមុខមកជួបខ្ញុំទៀតនេះចាំមិនដឹងលោកមេប៉ាក់ចាំងខ្ញុំធ្វើលើកទាស់ចិត្តត្រង់ណានេះចង់លើកដើមមេខៀននឹងកំបិតប្រហាននេះខ្ញុំមិនទូនឹងទេនឹងលើកចៃសម្បត្តិខ្ញុំក៏មិនទូនឹងដែរតែនេះនឹងអីរបួសធ្ងន់ណាស់ហេតុអីគេនឹងសាហាវយ៉ាងនេះខ្ញុំខ្ញុំស្អីខ្ញុំប្រាប់ស្រីក្នុងលោកនេះគ្មានអ្នកណាសាហាវដូចនេះទេខ្ញុំឃើញនេះម្ដងសម្លាប់នេះម្ដងគ្មានពេលនិយាយទេតែអ្នកណាគេប្រាប់លោកថាខ្ញុំលួចដើមមេខៀននឹងកំបិតមហានេះហើយអ្នកណាគេប្រាប់លោកថាខ្ញុំសម្លាប់អ្នកនាងអ៊ីងនោះលោកហាក់គេមិននិយាយដល់តតែងលោកលោកនេះចុះខ្ញុំនិយាយតទៅជាមួយគេស្លាប់ហើយមែនទេត្រូវនេះឈុតអស់420កំបិតនេះថាមើលតៃរត់ទេអ្នកណាថាខ្ញុំឈុតមុខនេះ20កន្លែងនោះគឺជារើមែនទេនេះនេះជើងមិនឯងនិយាយអក្រក់ពីគេទេបើគេមិនឃើញដល់តបភ្នែកគេមិននិយាយអក្រក់ពីនឹងទេបើចឹងអ្នកនាងអ៊ីងជាអ្នកនិយាយមែនទេ
នាងអីមិនអាយនិយាយទៅហើយនៅលើកោះនោះមានតែពួកយប5នេះតើគឺពុកធោះសម្រាប់នេះឬខ្ញុំឈប់មកនាងឬក៏នាងឈប់មកខ្លួនឯងខ្ញុំនឹងកំណត់នាងហើយនាងខ្លាចខ្ញុំរៀបការជាមួយនាងអីទៅនឹងសម្រាប់នាងចោលខ្ញុំប្រាប់នឹងទៅចោលខ្ញុំខ្វល់តែគេស្លាប់ឬក៏នៅរស់ទេនាងសម្រាប់គេគឺដូចជាសម្រាប់ប្រពន្ធរបស់ខ្ញុំអញ្ចឹងខ្ញុំធ្លាប់បានសម្បត្តិថានឹងសម្រាប់នឹងចង់សងសឹកឲ្យប្អូនជួយមួយខ្ញុំទោះថាខ្ញុំទំសាអបាក់សម្រាប់នឹងមិនបានប៉ុន្តែនេះប្រព្រឹត្តអំពើកុំតែមានថ្ងៃនោះនឹងស្លាប់ក្នុងដៃខ្ញុំលោកចង់ទៅណាគ្មានអ្នកទៅទុំនឹងទេខ្ញុំចង់បញ្ជាក់ភាពស្អាតស្អំរបស់ខ្ញុំហើយខ្ញុំក៏មានសំណួរខ្លាំងចង់សួរពុកធររបស់លោកព្រមទាំងអ្នកនាងចឹងដូច្នេះសូមលោកជូនខ្ញុំទៅជួបពួកគេផងតើពុកធរខ្ញុំមិនបន្ទូដល់គេទេនេះទៅនេះគឺត្រកស្លាប់អីស្វែងបាត់ពុកធរលោកមិនចេះបន្ទូដៃតែគាត់មិនខ្ជិះខ្ជិះពេលវេលាដូចលោកទេបើសិនជាគាត់សម្រាប់ខ្ញុំវិញនោះក៏ដូចជាបំពេញបំណងលោកដែរអាចជួយសងសឹកឲ្យគ្រូនឹងលោកទីផងខ្ញុំខ្ជិះខ្ជិះខ្ញុំចង់ឲ្យនឹងជួបពុកធោះខ្ញុំទេលោកប៉ិនជាល្ងងមែនកាប៉ិនលោកមិនដាច់ចិត្តពីខ្ញុំព្រោះខ្លាចពុកធោះលោកសម្លាប់ខ្ញុំមែនទេតែខ្ញុំនិយាយត្រូវទេមែនទេនឹងជប់សំញាំទៀតទៅបានទេនេះនឹងសំពើក្រច្រើនណាយល់អូនេះឆ្កែពីខ្ញុំបើចាប់ខ្ញុំទប់មិនយូរជីវិតនេះតែខ្ញុំមានពាក្យប្រមាណមិនចង់សួរលោកដែរផ្ទាល់តាំងពីដើមមកខ្ញុំមិនដាននិយាយក្រៅពីគេទេដូច្នេះលើកនេះខ្ញុំចង់និយាយច្បាស់លាស់លោកនាំខ្ញុំទៅជាមួយលោកតាំងនេះចង់សួរណាដល់ពេលនោះច្បាស់ជាដឹងហើយខ្ញុំមិនខ្លាចផងលោកខ្លាចអីទេបាទគឺនេះចង់ទៅដល់ខ្លួនឯងទេបើនឹងស្លាប់ខ្ញុំជួយនឹងមិនបានទេមិនបាច់បារម្ភពីខ្ញុំទេខ្ញុំបារម្ភពីនេះខ្ញុំមិនឲ្យទៅនឹងរហ័សស្លាប់ទេអឺមានអីបើចេះខ្ញុំតាមលោកគ្រប់ពេងដើម្បីឲ្យលោកសម្លាប់ខ្ញុំនឹងណានេះពុកធូលហេតុអីក៏បងវូជីនឹងមិនតន់ត្រឡប់មកវិញទៀតអើយវូជីយុទ្ធសិលខ្លាំងពូកែណាស់នាងបារម្ភពីវាធ្វើអីហ៎បារម្ភអីខ្ញុំអត់មានបារម្ភពីគាត់ទេមែនបើអញ្ចឹងមានតែនាងបារម្ភពីវាស្រឡាញ់ស្រីស្អាតម្នាក់ទៀតអើពុកធោះពុកធោះខ្ញុំឈប់និយាយហើយខ្ញុំទៅយកទឹកចាំឲ្យពុកលេងជើងពុកឆាប់សម្រាកទៅI'm sorry.
ចូលទៅណេណាណេណាទីបំផុតខ្ញុំរកលោកឃើញហើយអត្តកុលចិនតោរ៉ូមៀលោកឆាប់បកលខ្លួនលោកឲ្យពួកខ្ញុំតើហើយខ្ញុំសូមពមៀនលោកទុកជាមុនណាបើសិនជាលោកហ៊ានធ្វើអីផ្ដេសផ្ដាស់ខ្ញុំនឹងសម្លាប់នាងម្នាក់នេះចោលដូច្នេះប្រយ័ត្នខ្ញុំមិនគួរសមណាបកធើស្ងៀមអើចាប់ពួកគេទៅនឹងចាខ្ញុំសន្យាធ្វើកិច្ចការបីយ៉ាងឯនេះកិច្ចការទី1គឺនាំនាងទៅមើលកម្រិតប្រហាននេះចប់ហើយមែនទេឥឡូវនឹងសល់កិច្ចការ2ទៀតមិនតន់ចាំបើនាងចង់ជួបពុកថងខ្ញុំនាងប្រកាសជាស្លាប់នាងទៅវិញទៅហ៎ចង់ខ្ញុំសម្រាប់កិច្ចការ2យ៉ាងនេះរួចហើយសំនឹងទៅជួបគាត់ក៏មិនយឺតពេកដែរលោកកំពុងតែរមូលហើយមិនដាច់ចិត្តសម្រាប់ខ្ញុំមែនទេទោះជាខ្ញុំមិនអាចចិត្តមែនតែយ៉ាងម៉េចចុះចិត្តស្ដាំមុននេះខ្ញុំក៏ដឹងថាលោកក៏មិនដាច់ចិត្តពីខ្ញុំដែរខ្ញុំសប្បាយចិត្តណាស់នេះនឹងចាទោះថាខ្ញុំវល់នេះទៅវិញទៅបានទេទោះថាខ្ញុំវល់នឹងចាបានទេចាំត្រតាទៅជួបឪពុកថលុងអេមកហើយហើយជិះជួបក្នុងជិះជួបក្នុងជិះអេខ្វៃខ្វែងជិះពីមុខទៀមយើងទៅយើងទៅចេញទៅកុំមកទៀតណាចេះបាត់ទៅចេះទៅពួកឯងកុំមកទៀតណាចិត្តយើងវាយណាចេះទៅចាំមិនហ្នឹងចុះតាំងអីចឹងចុះតាំងពុកធំពុកធំពុកធំនេះចាំមិននឹងលោកមិនបានខាញ់ពុកថោរបស់លោកលោកហាក់បីដូចជាធូរអារម្មណ៍មែនទេនេះណាថាខ្ញុំធូរអារម្មណ៍លោកស្មានតែខ្ញុំមិនចេះមើលទឹកមុខគេមិននេះមុនពេលដែលចូលមកទឹកមុខរបស់លោកដូចជាតឹងតែងណាស់ព្រោះលោកខ្លាចពុកថោលោកសម្លាប់ខ្ញុំនោះអី
នេះលោកនេះប៉ិតជាខ្លាចពុកធនលងសម្រាប់ខ្ញុំមែននេះមិញនេះពេលដែលលោកចូលមកដល់អត់ឃើញពុកធនលងទឹកមុខលងក៏ប្រែភ្លាមខ្លាចខ្ញុំស្លាប់មែនទេប៉ិតជាមិនដាច់ចិត្តពីខ្ញុំមែននេះអញ្ចឹងនឹងដាច់ចិត្តពីខ្ញុំទេចង់សម្រាប់ខ្ញុំម្ដងហើយម្ដងទៀតខ្ញុំសារភាពចឹងកាលពីដំបូងខ្ញុំក៏ចង់សម្រាប់លោកដែរប៉ុន្តែក្រោយពីដែលខ្ញុំបានជប់លងនៅភូមិសៀលៀងមកណាខ្ញុំមិនដែលមានចិត្តចង់សម្លាប់លោកទៀតទេខ្ញុំហ៊ានស្បន់បាក់ខ្ញុំនិយាយកំហឹងសូមឲ្យខ្ញុំស្លាប់តែហោងចុះនៅរួ18ជាន់ចាប់ជាមិនបានរហូតអញ្ចឹងហេតុអីកាលនោះនេះទុកខ្ញុំចោលនៅលើកោះនោះតើនិយាយអីក៏លោកមិនជឿដែរដូច្នេះហើយបានជាខ្ញុំចង់ជប់ពុកធលងព្រមទាំងអ្នកនាងចៅជប់មុខគ្នានិយាយតែផ្ទាល់នឹងណានិយាយតទល់នេះនិយាយតែប្រាស់នាងក្រៅអាចបោកខ្ញុំបាននាងមិនអាចបោកនៅនឹងចៅនឹងពុកធខ្ញុំបានទេអញ្ចឹងមិនបានជាលោកសុកចិត្តឲ្យខ្ញុំបាំងឬមួយក៏លោកស្រឡាញ់ខ្ញុំមែនទេមែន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 តែយ៉ាងម៉េចសบายចិត្តណាពួកយើងនៅក្នុងវិហារជាងកន្លះថ្ងៃអត់មានអីញ៉ាំទេណាបើមិននេះទេពួកយើងខាងមកហូបនឹងស្រាញ៉ាំឲ្យសบายចិត្តម្ដងទៅបានដែរទេជឿរឿងនឹងពុកធរមិនតាំងឃើញផងខ្ញុំញ៉ាំមិនចុះតើពួកគេមានមិត្តភក្តិមិននំទៅឬក៏តំណបတ်ទៅមិនកុំឃើញនៅក្នុងបន្ទប់ចុះមិនបានចលននៅទីនេះនិយាយតែម្នាក់ឯងហេតុអីមិនចុះទៅក្រាំសួរតកែនោះមែនតើឃើញពួកគេដែរទីទៅអឺនេះលោកម្ចាស់ភ្ញៀវនៅបន្ទប់អសរធានតណាគាត់នៅក្នុងបន្ទប់តាខ្ញុំអត់ឃើញគាត់ចេញពីបន្ទប់ទេចាំមិនក្នុងបន្ទប់គ្មានមនុស្សខ្ញុំពិតជាអត់បានឃើញពួកគាត់ចេញក្រៅមេះណាពុកធនជឿរមតងឃើញមិនមានចិត្តញ៉ាំទេពុកធនលោកប្រកែកយ៉ាងនេះចំណែកនាងចាស់ដែលស្រស់ស្អាតហើយទន់ភ្លន់សំបីតែសម្ដីក៏និយាយផ្អែមនោះក៏មិនបាច់បារម្ភដែរពេលដែលលោកញ៉ាំសារួញប្រហែលជាគន់ត្រឡប់មកវិញផងក៏មិនដឹងផឹកស្រាមានមានចិត្តនិយាយលេងទៀតណៃសង្ស័យខ្ញុំទៀតហើយមែនទេបើមិនមែននេះតើពួកគាត់ទៅណាខ្ញុំមិនដឹងទេចុះឯណាតាសិនមិញបើជិះមិនមែននេះខ្ញុំទៅពួកគាត់សិនអឺណៃខ្ញុំទៅជាមួយលោកដែរហើយដឹកគ្នាតាមខ្ញុំខ្ញុំឲ្យនឹងតាមខ្ញុំទេហើយតាំងខ្ញុំចង់នេះតាំងខ្ញុំទេពេលប្រុសខ្ញុំមិនដឹងនេះជាគិតក៏សម្រាប់អូនចូលមកខ្ញុំឬមិនដូច្នេះខ្ញុំមិនអាចជាមួយនឹងទេបានអញ្ចឹងលោកទៅខ្លួនឯងចាអ
តែនាងនៅទីនេះធ្វើអីពេលពុកថោលោកត្រឡប់មកវិញខ្ញុំនឹងអាចប្រាប់គាត់ថាលោកទៅរកគាត់នោះក៏មិនចាំបាច់លោកទៅវិញទៅមកដែរហើយគាត់ក៏មិនចាំបាច់បារម្ភពីលោកទៀតផងខ្ញុំប្រាប់ពុកថោខ្ញុំស្អប់មនុស្សអក្រក់ណាស់នាងទៅជួបគាត់ក៏ដូចទៅរស់ស្លាប់ចឹងអញ្ចឹងក៏គ្មានមជ្ឈបាយដែរចាត់ទុកថាវាសនាខ្ញុំអក្រក់ទៅចឹងបាទនាងទៅជាមួយខ្ញុំចុះអេមានកាយទៀតហើយនៅពេលនេះគឺលោកហៅខ្ញុំទៅជាមួយទេណាមិនមែនខ្ញុំនេះតាមលោកស្អិតទៀតទេនេះដូចជាព្រលឹងអន្តរតាមប្រាំអញ្ចឹងខ្ញុំទៅតែខ្ញុំបានជួបខ្មោចចុះអេនេនេនេះប្រសុំទៀមសំអឹងលោកមកខ្លួនឯងចាលោកក៏ខ្វក់ជាងនេះចង់ត្រូវពុកធោលោកទាំងក៏ខ្វក់អញ្ចឹងឯងគ្មានណាគេចង់នៅក្បែរលោកបែបនេះទេកំតកហលីណាឆាប់ទៅប្រកអាងសិនតើល្អដែរទេបានបានដូរឲ្យសង្ហានតិចណាឆាប់ចង្ហើយទៅភីកំពុងតិចចាំបានអេអងអ្នកទាំងពីរអ្នកទាំងពីរអេប្រាក់ខ្ញុំនេះគឺបច្ចិតធ្ងន់ណាភ្ញៀវនៅបន្ទប់លេខ2នោះតែណាបាត់ហើយអាចប្រាប់ខ្ញុំបានទេទីអ្នកនាងខ្ញុំគ្មានចេតនាកុហកពួកអ្នកទាំងពីរទេគ្រាន់តែខ្ញុំបារម្ភពីជីវិតខ្លួនឯងបើអ្នកទាំងពីរដាច់ទលែកយ៉ាងនេះខ្ញុំក៏មិនលះបង់អ្នកទាំងពីរទៀតដែរអូប្រាក់នេះអ្នកទាំងពីរប្រាក់នេះឆាប់និយាយមកភ្ញៀវពីអ្នកនោះត្រូវអ្នកសំទានមួយវងចាប់ពួកគាត់ទៅបាត់ហើយអ្នកទាំងពីរក៏ប្រាប់ថាខ្ញុំជាអ្នកសំទានត្រូវហើយចេញតែអរគុណអរគុណនេះចាទៅចេញនេះលោកចង់ដើរតែមែនទេមិនអីខ្ញុំបានរៀបចំសេះលឿនមកក្បាលឲ្យលោកហាញសេះនេះលឿនសម្បាប់ណាខ្ញុំឲ្យលោកទឹកក្នុងមុំចុះចុះនេះនេះចាគិតយ៉ាងម៉េចតើគិតយ៉ាងម៉េចតើបើនៅបន្តដំណើរទីសិននេះខ្លាចតែទ្រាំមិនបានទេលោកគ្រាន់បានណាសួរតើសេះមិនសួរមនុស្សសោះខ្ញុំបារម្ភពីសវត្ថិភាពពួកថោខ្ញុំខ្ញុំសង្ឃឹមថាឆាប់រកពួកគាត់ឃើញដូច្នេះចង់ស្រុតដំណើរទៅមុខហើយអ្នកប្រចាំងឯងអ្នកប្រចាំងមនុស្សហត់នោះមិនអីទេតែបើសិនជាសេះហត់វិញវាស្លាប់ណាបើសេះស្លាប់ចង់តាមពួកគេគឺពិបាកណាស់នោះមែនអត្រីនេះក៏ហត់គួរទៅសម្រាកទីនេះមានរូបភ្នំមួយពួកយើងចូលទៅសម្រាកផ្លិតទៅចាំបន្តដំណើរទៀតបានអឺសេចក្ដីណា
ជាងទៅមិនដឹងអើអើអ្នកនេះចាមានមនុស្សមកតោះណែតែខាងដល់ប្រទេសឆាប់ដែរតើអលឹងអលឹងឡើងបន្តិចមើលអើអាយ៉ាស្អីគេហ្នឹងប្រយ័ត្នអលឹងទៅរកកន្លែងពូនសិនទៅបងធំមើលនេះភ្លើងទៅទៅបណ្ដោះនេះចាប់ឡងចាប់ចែកក្នុងរមើលទៅចាប់ឡងអពុអាចចែកក្នុងចាប់ឡង